ឃើញអូសបានឃើញអូរីត្រៃមួយក្នុងអារាមួយរៀងកេងទៅសុបិនកាញ់បោកាលោដោយទេវតាហើយខេណាឆាឆាលោវិសេសអរាស្រប្រែបែដងស្ទើធ្លូទីទាំងត្រាពុព្រឹមញញឹមត្រពុព្រីខ្វល់ខ្វាយនឹងខ្វាយទាំងរាត្រីលូបងញ៉ាឡាញ៉ាឡាគុំយល់ឆោមពីទេរៀមនឹកតែនស្ដាយតែនស្ដាយកាយស្រីក្តុកក្នុងហឫទ័យក៏មិនព្រាញៀបមកវិញពេលរៀបនឹងត្រីក្នុងសុបិនដោយរូបគំនាត្រីមរិនតែស្នេហ៍គ្មានព្រាអវសាគ្មានអវសាន